បាទបបាក់ចែកត្មងចែកជា2ឲ្យបងប្អូនស្រួលណាលក្ខណៈពិសេសដូចគ្នាជុំណាមើលថ្នាំងបិទណាថ្នាំងបិទថ្នាំងបិទណាបិទតាក្រុមនេះទៀតណាបិទជុំបាទមើលដូចសាប់ពេកតែអញ្ចឹងបងប្អូនគ្មានបច្ច័យយកមើលគ្នាបិទនេះទៀតបាទជុំបិទជុំថ្នាំងបិទចិត្តជុំមើលកលាក់ដែរនេះមកជុំពីជុំណាថ្នាំងបិទជុំពីជុំ3ជុំ3ជុំនេះ4ជុំខំនេះណាខំមកវែងចូល6 7ជុំនឹងបិទជុំណាជុំចិត្តណាចិត្តតែមកអត់មានទៅចំហទេហើយបើខាងនេះវិញនេះចងមួយហើយវាចងមួយចឹងហើយចងពីស្មែករបស់ស្អីផ្សេងមកចងចឹងដល់ពេលហើយវានេះមកជុំទៀតណាជុំចិត្តតាមនេះទៀតមកជុំបាទដល់នេះជុំចិត្តរបស់វានេះមកជុំទៀតចិត្តនេះជុំទៀតពីជុំតអានេះនៅក្នុងនេះវាយបាន3ជុំហើយទៅឈរដាក់តាំងចឹងបាទឈរដាក់តាំងចឹងអស់ចិត្តហ្នឹងណាឈរដាក់តាំងចឹងឈរដាក់តាំងណាយើងអាចដាក់តាំងបានណាចឹងទៅបានណាហ្នឹងហើយថ្ងៃនេះថ្ងៃសិលណា